lan ceng ti pamomot roba lepro tiang lepro kui chi kone min trop sempan tiang lepro kui chi menut ek pongpo cam naik kelun kecium kecium nang kelun ai cepatan kecium kuran tai chi menut serai tomat amane kecium men ai nang min cat hin tetul jok neka selan mui ni nute roi chi nai som lepro picar nasa chi temai de lepro na ខ្ញុំជឿជាក់ថានាងបដិសេធនឹងសម្ដីរបស់ខ្ញុំពេលនេះព្រោះតែសម្លឹងឃើញសភាពៈខាងក្រៅរបស់ខ្ញុំតែប៉ុណ្ណោះតាមការពិតទៅលុយកាសមាសប្រាក់ឋានៈនីតិទាំងឡាយវាគ្រាន់តែជារបស់តាក់តែងសម្រាប់ជីវិតមនុស្សខាងក្រៅតែប៉ុណ្ណោះក៏ប៉ុន្តែសភាពៈពិតរបស់ខ្ញុំពេលនេះក៏មិនខុសអំពីជីវិតរបស់កណិការដែរក្រៃលោកប្រុសគឺជាកូនស្ថាបិមហាប៉ុន្តែហេតុអីក៏មិនខុសអំពីខ្ញុំខ្ញុំគ្រាន់តែជាមនុស្ស
ព្រោះតែអ្នកនាងសម្លាំងមើលឃើញរាល់ដល់ទ្រព្យសម្បត្តិព្រមទាំងវិមានដល់ស្រុកស្រមរបស់ខ្ញុំនេះហើយបានគិតថាខ្ញុំគឺជាមនុស្សម្នាក់គឺជាមហាសទ្ធិក៏ប៉ុន្តែតាមការពិតទៅខ្ញុំគ្រាន់តែជាក្មេងកំព្រាម្នាក់តែប៉ុណ្ណោះដែលរស់នៅក្នុងព្រៃជាមួយលោកតាមិនតែប៉ុណ្ណោះណាអ្នកបណ្ដាយដែលខ្ញុំហៅថាម៉ែគ្រាន់តែជាម្ដាយចិញ្ចឹមរបស់ខ្ញុំតែប៉ុណ្ណោះណាមិនដែលចិញ្ចឹមមែនមិនបានជាម
ខ្ញុំអាចនឹងបដាយព្រមទាំងបងប្រុសរបស់ខ្ញុំដើម្បីស្ដេចនឹងដំណាក់កណិការជាពិសេស ខ្ញុំ ឲ្យ អ្នកបដាយព្រមទាំងបងប្រុសរបស់ខ្ញុំដើម្បីស្ដេចនឹងដំណាក់កណិការរៀបការទៅតាមទំនៀមទម្លាប់ ពីបរាណ មិនប្រកាន់ថាចំពោះខ្ញុំគឺជាអ្នកក្រហើយ លោកប្រុសចង់ឲ្យ អ្នកម្ដាយរហើយនឹងបងប្រុសរបស់លោកប្រុសទៅស្ដីទៅដណ្ដឹងខ្ញុំទៀត មិនមែនទេ ខ្ញុំអរគុណណាស់ ខ្ញុំមិនហ៊ានសំបីតែគិត ក៏ប៉ុន្តែថ្ងៃនេះខ្ញុំអាចទទួលបាននូវការស្រឡាញ់និងការផ្ដល់កិត្តិយសអំពីលោកប្រុសបែបនេះ ខ្ញុំពិតជាត្រេកអររកអ្វីមកប្រៀបតាមពុកបាន ប៉ុន្តែលោកប្រុសអើយ រឿងនេះគឺជារឿងធំណាស់ មិនអាចឲ្យរំលងអំពី អ្នកមីងរបស់ខ្ញុំដែលគាត់គឺជាអ្នកចិញ្ចឹមបាច់បាច់ថែរក្សាបាននោះទេសូមឲ្យគាត់ដឹងឮក៏សូមឲ្យគាត់ជាអ្នកសម្រេចចិត្តរឿងវាសនាអនាគតរបស់ខ្ញុំទៅចុះអញ្ចឹងកណិការវត្តត្រឡប់ទៅវិញយកដំណឹងនេះទៅជម្រាបអ្នកមីងរបស់កណិការឲ្យបានជ្រាបផងចុះណាចាអញ្ចឹងខ្ញុំភ្លាវត្តត្រឡប់ទៅវិញមានរបស់ខ្ញុំទៅតាមរបស់ខ្ញុំបិសិនដើម្បីជម្រាបគាត់ឲ្យដឹងកុំឲ្យគាត់មានការញាក់ផ្អើលទៅចុះណ
Chom sbai chat awai mleh te. Chom nai khom ko yek damnang ni to chmriep neak matai. Prom tieng bong proh robos chom mai ban dang. Tha sai ni chom nang bong phoh pia banda ka chomnun tieng lai dambai chom sdei damdang ka deka hai. To chmriep neak matai robos chom san. San Chua.
ដល់តែមិនឯងដាច់ចាក់ចេញពីសម្ដេចបកគ្រូខ្ញុំមានការសំបីក្នុងចិត្តអ្វីម្លេះពេលដែលខ្ញុំចោលគ្រុតតិចភ្នែកតស្ងាយសុតសឹងតែព្រៃដែលមានពំបចារីរបស់រសុតមានមនុស្សដល់ត្រឆីគ្មានមនុស្សម្នាទាំងឡាយណាដែលចូលទៅដល់ចុះតម្រុំតែខ្ញុំដល់តែម្នាក់ឯងក្រែងនឹងមានការគ្រោះថ្នាក់ចាក់ជីវភ័ណ្ឌតែណាហើយចុះមិនប៉ុណ្ណឹងភ្នំទៀត ប្រកាសជិះដល់វិមានរបស់ខ្ញុំចាក់ជីវភ័ណ្ឌទេឆាប់ធ្វើដំណើរឆ្លងកាត់ទីនេះសិនហ្អឡូបាទសូមជម្រាបទៅដល់បងប្អូនដែលបានផ្ញើម៉ូតូឥឡូវខាងបងៗគាត់អ្នកទទួលផ្ញើនោះគាត់ប្រាប់ថាដល់ម៉ោងគាត់សម្រាកហើយអញ្ចឹងនៅសល់ប្រមាណគ្រឿង 4-10 គ្រឿងជើងទៅយកមករក្សារៀងខ្លួនវិញចុះអរគុណ Nghiêm chứ sạch vô phía lột ho ho plong ho ê plong rum rong prey à trái rốt sạch prey thôi chia à hà รถฮอบพลองฮอเอ้ยพลองนำรองเปรียสไวรกสัตว์เปรียเพื่อชีอาหาไงนี่อับสกเดินขนมกายาเด็ดรกอาหาเอาบ้านมวยไงอา ហាក់ដូចជាអាកំឡុងខុសពីធម្មតាអីម្ល៉េះពេលដែលខ្ញុំចុះក៏ទិញទៅក្រៅឃើញដើមឈើដែលមានមរុកដុះត្រឆៃដូច្នេះហើយខ្ញុំស្នាក់អាស្រ័យទៅទីនេះពេលណាដែលខ្ញុំមានកម្លាំងធ្វើដំណើរទៅមុខទៀតក៏មិនទាន់ហូបពេលដែរបានជាសត្វព្រៃប្រអត់អស់គឺដោយសារតែឯងនឹងហើយ សុំទោសទៅចុះតើអ្នកជាអ្វីបានមកឆ្កាត់ផ្លូវខ្ញុំបែបនេះយើងគឺជាសត្វមយោភៈអូមនាលនិស័តមយោភៈអ្នកធ្លាប់ហៅនៅឋានអកាសាមកដេចឡើយណាអ្នកត្រដាងស្រាប់បន្តិភ្លួនចុះមកដីតើឯងមានបំណងអ្វីនិយាយមកយើងថ្ងៃនេះបន្តិភ្លួនចុះមកដីដើម្បីស្វែងរកសត្វព្រៃធ្វើជាអាហារក៏ប៉ុន្តែដោយសារអមនុស្សស្អាឯនេះ ដើមមកបង្អល់សត្វព្រៃរបស់យើងឲ្យផ្អល់អស់ដូច្នេះហើយថ្ងៃនេះយើងត្រូវតែយកឯងណាមកចំនួនសត្វព្រៃធ្វើជាចំណីរបស់យើងសត្វព្រៃនេះហាក់ដូចជាកោកកាច់ពេកហើយដូច្នេះហើយបងសត្វរបស់យើងនេះມັນអាចអត់ទ្រាំបានទេណៃអាសិនមិនយកព្រះអាកំណាចកោកកាច់ពេកញ៉ាហើយ เรื่องไอ้หันไอ้ลายปวดเปียงโดนยาฉันเองแต่อาสันมโยเพะอาคมนาจต้องเมฆกายไปเฮยเรื่องไอ้
ចាំចាញ់ទៅយើងមិនចង់ចង់កម្ពុជាជាមួយឯនោះទេមុននឹងយើងចាញ់លុះត្រាតែយើងចាប់រូបឯធ្វើជាចំណែករបស់យើងហើយនោះយើងនឹងហោះហើរលើវិហារទៀតហើយខ្ញុំចង់ដឹងថាសត្វរបស់យកផ្លាក់ដូចរូបឯនេះតើមានអំណាចអីមានវិជ្ជាអីដែលចង់យកយើងធ្វើជាចំណែករបស់នោះខ្ញុំក៏ចង់ដឹងដែរ អត់ចង់សម្រាប់អីទេតែឯងកំពុងតែបង្ខំខ្ញុំបិយហើយអើខ្ញុំសុំទៅផងចុះអូយអាមនុស្សចង្រៃហ៊ានដកកំបិតដល់មុតថ្លាលោប្រឡាយយើងផងហើយក៏ប៉ុន្តែមុននឹងជីវិតយើងសូន្យនោះយើងនឹងដកដួលវិញ្ញាណរបស់យើង ដើម្បីចូលសន្តិភាពនៅក្នុងខ្លួនប្រាណរបស់ឯងធ្វើឲ្យឯងវង្វេងស្មារតីមិនស្គាល់បងមិនស្គាល់ប្អូនយើងគឺជាស្រមោលដែលធ្វើតាមប្រាណតាមចងកម្មចងពីឯងអស់មួយជីវិត ខ្ញុំសម្រាប់ឯងខ្ញុំអត់មានកំណត់អ្វីមួយដែលចង់យាយីនៅអាចជួយច្បាស់ឯងទេពេលដែលខ្ញុំសម្រាប់ឯងរួចហើយការធ្វើដំណើររបស់ខ្ញុំពីមួយកន្លែងទៅមួយកន្លែងហាក់ដូចជាប្រែប្រួលអ្វីម្ល៉េះខ្ញុំហាក់ដូចជារត់ធុះដល់ក្នុងចិត្តណាបែរជាប្រសិនបុលខ្លាចរកអ្វីទាំងអស់តែណាហើយចុះឆាប់ធ្វើដំណើរចូលដល់ក្នុងវិបរបស់ខ្ញុំសិន អាវងសាពេលនេះសិតមកយកភាររបស់អញបានសិតថាត់ខ្លួនឯងរួចស្រេចហើយអាវងឯងសាអើយអញកុំសាហៅក្រៃពេលនេះរូបអញនៃបានចូលក្នុងខ្លួនឯងរួចហើយ ពេលនេះសត្វអញអីត្រូវបានសន្ធិតរួចញេហើយខ្លួនឯងជាងមនុស្សវិញ្ញាណជាសត្វមយោភិអង្អើយអញមិនអាចបណ្ដោយឲ្យឯងរស់រៀនបានទេឡើយ ថ្វីត្បិតតែខ្លួនឯងជាមនុស្សរូបរាងឯងជាបងសាតែវិញ្ញាណគឺជាសត្វមយោភៈឯងដែលសន្ធិតនៅក្នុងខ្លួនប្រាណរបស់ឯងចាប់ពេលនេះគ្មាននរណាម្នាក់ដែលសម្លាប់អញបានឡើយព្រោះខ្លួនមួយវិញ្ញាណពីរពេលដែលអញចូលដល់ក្នុងវិមានហើយនរណាម្នាក់ក៏អញមិនអាចឲ្យរស់បានដែរអាភ្លើ ខ្ញុំឈ្មោះវាសនាច្រើនឆ្នាំហើយដែលខ្ញុំរស់នៅជាមួយនឹងឪពុកម្តាយរបស់ខ្ញុំ
Nih kecam sebajak lang Uruh nak long terkong setaim hai Noi terop sempat kaita yu sayu kepung-pung Samar kosar wakshom ចឹងទៅទៀតនេះបើសិនជាខ្ញុំមកមិនទាន់ប្រហែលជាទៅចោលខ្ញុំហើយមើលទៅនោះបងមិនអាចទៅចោលប៉ុលម៉ាទេព្រោះអីដែលបងចាំនៅកន្លែងទីនេះព្រោះចាំប្អូនត្រឡប់អបសក្សាវិញណាចឹងទេប៉ុន្តែអូនណាចា៎ដោយសារតែបងរត់មកអបសក្សាដើម្បីចាំប្អូននៅទីនេះអឺលោកយាយបានប្រាប់យើងថាបើសិនជាពួកយើងទៅកន្លែងគាត់ទៅគាត់នឹងមានរឿងនៅទីនួយឲ្យពួកយើងស្ដាប់ណាចឹងទេប៉ុន្តែណាបានចឹងពួកយើងប្រញាប់ទៅទៅតោះតោះ มันเห็นปั๊บแน่แบบนี้ไอ้เราไม่สะบับแน่สำหรับมือมาปุ๊บชิมเต็มออกเทียนสันนะไหมนะมันไม่ให้ไหมไม่ใช่ปั๊บไหนตันนะไหมเนี่ยยังไม่ยังไม่ไม่ไม่ยังไม่กันนี่กัน
ไรบ้านปนได้ไม่บ้านบังเคิงป้าพาวิจัยไม่บ้านบังเคิงเต้ตาหัดไอ้เต้าอดเต้ไม่ไม่ไม่จะไม่ตายหัดไอ้ไม่ไม่ก็มาอย่างนี้ตาไม่ไม่บังเคิงเต้บ้างไม่บ้านไอ้อดเคิงเต้ก่อนไม่บ้านไอ้บังเคิงเต้មើលអ្វីមិនឃើញតើមានបញ្ហាអីទៅពិសិដ្ឋឯងមកចិត្តបងបន្តិចមើលពិសិដ្ឋមិនក៏មានរឿងចម្លែកតើអីម៉ែធ្វើយ៉ាងម៉េចទៅអ្នកម៉ែទៅសម្រាប់សិនទៅបងដូចជាមានការងើកឆ្កល់ណាស់បែរជាពេលនេះម៉ែត្រូវមើលអ្វីមិនឃើញចុះជីវិតរបស់ម៉ែថ្ងៃក្រោយវាមានបញ្ហាអីធំដុំជាងនេះទៀតមែនទេតើយើងមានវិធីអីអាចព្យាបាលផ្នែកម៉ែរបស់យើងជាទៅអារម្មណ៍របស់ខ្ញុំពេលនេះហាក់បីដូចជាមានការឈឺចាប់ខ្លាំងជាទីបំផុតដែលផ្នែកបណ្ដាយរបស់យើងត្រូវងឹតណាស់មើលអ្វីមិនឃើញតែគ្មានមូលហេតុបែបនេះប៉ុន្តែបងទោះបីជាយ៉ាងណាក៏ដោយបងត្រូវថែរក្សាម្ដាយរបស់យើងឲ្យបានល្អមិនសិតចង់ទៅណាពេលនេះខ្ញុំត្រូវតែគិតឆ្ងាយអំពីគ្រួសាររបស់យើងមួយរយៈចុះបីជាជីវិតរបស់ខ្ញុំត្រូវស្លាប់យ៉ាងណាក៏ដោយក៏ខ្ញុំមិនស្ដាយសំខាន់បំផុតគឺខ្ញុំចង់ឃើញតែបណ្ដាយរបស់យើងភ្លឺភ្នែកវិញបានដូចដើមមកវិញប្រកាសជាបងបាត់ដឹងជាក់ជាមិនខានថែរក្សាម៉ែរបស់យើងផងកណិការថែរក្សាម៉ែរបស់យើងផងណាអូនបិសិតលោកអង្គតាក់អបតរបស់ខ្ញុំក៏តាណាអង្គក៏មិនចូលដែរប្រហែលជាគេអាចមានពិធីព្យាបាលផ្នែកម្ដាយរបស់ខ្ញុំជាឬក៏មិនដឹងពេលនេះគេត្រូវឃ្លាតឆ្ងាយពីយើងមួយរយៈហើយគេនិយាយថាបើសិនជាថ្ងៃក្រោយគេត្រឡប់មកវិញប្រកាសជាដឹងរឿងអ្វីគ្រប់យ៉ាងទាំងអស់មិនអីទេកណិការបើសិនជាពិសិដ្ឋគេសម្រេចចាត់ថាទៅរកថ្នាំយកមកព្យាបាលជំងឺផ្នែកម្ដាយហើយនោះឲ្យគេទៅសិនចុះបើសិនជាបាត់គេយូរបងក៏មិនអាចនៅបានដែរព្រោះអីពេលនេះអ្នកម៉ែកំពុងតែមានជំងឺធ្ងន់ធ្ងរណាស់បងក៏ត្រូវគ្រៀតឆ្ងាយអំពីអ្នកទាំងអស់គ្នាទៅស្វែងរកឱសថណាយកមកព្យាបាលជំងឺផ្នែករបស់ម៉ែដែរអញ្ចឹងនាំគ្នាទៅមើលអ្នកម៉ែសិនទៅកូនខ្លោចចិត្តអាណិតចំពោះអ្នកម្ដាយអ្វីម៉្លេះម៉ែគឺជាមនុស្សល្អមិនដែលសាងរាល់នៅអំពើអាក្រក់ឡើយចង់ហេតុអ្វីបានជាពេលនេះកម្ពីវរីនេះធ្លាក់ទៅលើម៉ែគឺជាអ្នកទទួលត្រូវកើតភ្នែកមើលអ្វីមិនឃើញបែបនេះកូនសែនខ្លោចចិត្តណា
ายเป็นนี้อารมณ์ระบกอนผมสงบเลยโดยซาแต่มาตายเงินเด็ดเน็ตเมื่อละไว้มันเคยแบบนี้นี่หายได้ประคมเธอจัดระบกอนจะจิกอัมพีครัวซาระบกเยอะมวยดีนำไปสไปเดอร์กันเจาะตึบนู่นไอพนมกีรีนำไปเพียบปับในจะระบกมามาตกไปจะทัวร์ตำนาพลอยชายหรือมวยก็ล้างนมจอกนมยางนาก็ได้ก่อนเราแต่สไปเดอร์กันเจาะตึบนี่ไอตอลดาบานบาสนาจิบจีบาปนาจิรบะไม่มันอ้อยพื้นบ้านโดยดามที่อารมณ์ระบกโกลกผมสกับได้ช่อมทัวร์ดำนาบัญชาเห็นตาช่อมสำลักเมื่อพนมคังบกนึกคือจะพนมได้โคจึงเกยบมพอดาประกาศคือจะพนมกิริยาให้นกนกละอางพนมนกประกาศจะมีกินจัดนั้นจังหายช่อมเท่าแต่ทัวร์ดำนาต้องการตีนงนำไปบ้านกินจัดนำไปเพียบบาปนาจิบนายระบกช่อมทัวร์ดำนาต้องการพนมกิริยาสั้นខ្ញុំចូលដល់ក្នុងល្អាងភ្នំគិរីរាជនៅពេលនេះវាហាក់បីដូចជាធ្វើអារម្មណ៍របស់ខ្ញុំហាក់បីដូចជាខុសប្លែកអំពីធម្មតាទីនេះហាក់បីដូចជាមានបារមីអ្វីជាអ្នកថែរក្សាការពារនៅទីនេះប៉ុន្តែបន្តអ្វីទេខ្ញុំធ្វើដំណើរមកដល់ទីនេះហើយបងពិសាទចាំអូនបងបងពិសាទអូនទៅជាមួយនឹងបងតាបងពិសាទតាមការពិតទៅនៅក្នុងល្អាងភ្នំគិរីរាជនេះមានត្រីព្រៃកំណាចជាអ្នកថែរក្សាការពារនៅទីនេះអញ្ចឹងថាបានជាមនុស្សម្នាផងទាំងឡាយធ្វើដំណើរមកដល់ទីនេះមិនដែលមានជីវិតវិលត្រឡប់ទៅវិញបានទេរីអីយ៉ាងណាមិញដូចជីវិតរបស់ខ្ញុំពេលនេះកំពុងតែជួបគ្រោះថ្នាក់ហើយខ្ញុំត្រូវតែស្វែងរកកញ្ចក់ទឹកដើម្បីធ្វើដំណើរចាក់ចេញពីទីនេះបន្តបានហ៊ានសម្លាប់រូបយើងហ៎យកចាក់កញ្ចក់ចាប់យើងទៀត
dương hay hiền lướt tay sầm lạch dương tiên nẹt na cả đống bảo sân chỉ hiền do được bao dương hay nữa hơi lướt tay sầm lạch dương tiên dương năm mình tốt chỉ với ai nữa tê của xa được bao anh nẹt na cả đôi ai tại bẹ bốt chỉ với thằng anh dương năm cùng chặt tiếng ngon áp vì sắt ai chặt từ bên á ប្អូនប្រុសរបស់ខ្ញុំបានឃ្លាតឆ្ងាយអំពីពីមានច្រើនថ្ងៃកន្លងផុតមកហើយចុះពេលនេះប្អូនរបស់ខ្ញុំទៅដល់ណាឬមួយក៏ប្អូនរបស់ខ្ញុំត្រូវមានគ្រោះថ្នាក់ដល់ជីវិតទេបាទអារម្មណ៍របស់ខ្ញុំកំពុងតែគិតដល់ចង់ងឿអ្នកម៉ែមិនតែប៉ុណ្ណោះប្អូនរបស់ខ្ញុំត្រូវឃ្លាតឆ្ងាយទេ គេយកញោមយកមកចងជាប់នឹងដើមឈើយ៉ាងនេះទៅវិញខ្ញុំអរគុណលោកប្រុសខ្លាំងណាស់ជីវិតខ្ញុំវិញឆ្អែតនៅលោកប្រុសខ្ញុំមកទីនេះគេខ្ញុំមករកបែបមិនឡើងខ្លាចដើម្បីយកទៅលូប៉ុន្តែមានតែស្មានសងខ្ញុំក៏បានធ្វើដំណើរមកគេក៏ចាប់ខ្លួនប្រាំខ្ញុំធ្វើបានហើយគេក៏យកខ្ញុំមកចងនៅទីនេះ គេបំរុងនឹងសម្លាប់ខ្ញុំចោលនៅឡងអញ្ចឹងបានន័យថានាងធ្វើដំណើរមកបេះបន្លែតែម្នាក់ឯងហើយបរោះនោះគេចាប់នាងធ្វើបាបហើយគេយកនាងយើងមកចងជាប់នឹងគល់ឈើនឹងបែនទេចា៎មិនអីទេចោះនាងមានឪពុកម្ដាយមានបងប្អូនដែរឬអត់ខ្ញុំអត់មានទេខ្ញុំគឺជាក្មេងកំព្រានៅលោកប្រុសនាងជាក្មេងកំព្រាអត់មានឪពុកម្ដាយអត់មានបងប្អូនទេ តែស្មៃក៏គ្មានដែរមែនទេអ្ហ៎អញ្ចឹងនាងឈ្មោះអីខ្ញុំឈ្មោះស្រីលេស្រីលេចា៎បើសិនជានាងអត់មានឪពុកម្ដាយអត់មានបងប្អូននាងជាកូនកំព្រាមិនអីទេណាស្រីលេទោះបីថាពេលនេះខ្ញុំកំពុងតែមានទុក្ខកង្វល់ក៏ដោយខ្ញុំត្រូវតែជួយយកអាសាមនុស្សដែលកំពុងតែមានទុក្ខលំបាកតើនាងអាចទៅជួយខ្ញុំបានទេ ពិតមែនហើយខ្ញុំអរគុណលោកប្រុសខ្លាំងណាស់លោកប្រុសមានគុណចំពោះជីវិតខ្ញុំហើយពេលនេះយកខ្ញុំទៅរស់នៅទៀតឈប់កាត់ទុកទៅ
ខ្ញុំធ្វើអ្វីលោកប៉ាលោកប៉ានោះទេឲ្យនាងគ្រាន់តែជួយបំរើម្ដាយរបស់ខ្ញុំព្រោះអីម្ដាយរបស់ខ្ញុំកំពុងតែមានជំងឺភ្នែករបស់គាត់សុកសុកមើលអ្វីមិនឃើញអញ្ចឹងហើយបានជាខ្ញុំឲ្យជួយនេះឲ្យនាងជួយមើលថែម៉ែរបស់ខ្ញុំមិនអីទេណាការងារតូចតូចប្រយុទ្ធធ្ងន់ស្នើយនាងកណ្ដាលខ្ញុំអាចធ្វើបានមិនហើយអញ្ចឹងធ្វើដំណើរទៅជាមួយខ្ញុំចាលោកប្រុស ពីសិតបងបានជួបស្រីម្នាក់នាងមានទុកវេទនាណាស់បងរស់ម្នាក់នោះចាប់បំពេញលើរាងកាយរបស់នាងហើយមិនតែប៉ុណ្ណោះយកនាងយកទៅចងជុកនឹងដើមឈើក្បត់អីថាបងរស់ពីសិតមិនឃើញតែបងជួយយកអាសាថ្វាយស្រីម្នាក់ពេលនេះបងយកមកនៅក្នុងផ្ទះរបស់យើងហើយបងនាំគេមកផ្ទះរបស់យើងហើយប៉ុតមែនមិនបៃទេបើបងសង្គ្រោះដល់រូបទៀងនោះយកអាសាចំពោះជីវិតរបស់នាងក៏វាមិនមែនជារឿងខុសឆ្គងដែរណាបងប៉ុតមែនហើយ ជួយសង្គ្រោះនៅណាទៅអូគេមកដល់ហើយនេះជាប្រពន្ធរបស់ខ្ញុំហើយចំណែកនាងកណ្ដការនោះត្រូវជាប្អូនថ្លៃរបស់ខ្ញុំខ្ញុំជម្រាបសួរលោកស្រីខ្ញុំសុំតនឹងដល់ពេលនេះខ្ញុំគ្មានកន្លែងស្នាក់នៅហើយខ្ញុំមកពឹងផ្អែកលោកស្រីទាំងពីរសុំលោកស្រីកុំប្រកាន់នឹងខ្ញុំអីណាជីវិតខ្ញុំវែងឆ្ងាយណាស់ខ្ញុំអត់មានពុកម៉ែតែខ្ញុំត្រូវទីពឹងនោះទេ ពេលនេះខ្ញុំបានជួបលោកប្រុសលោកប្រុសក៏អាណិតខ្ញុំគាត់យកខ្ញុំមករស់នៅជាមួយសំលោកស្រីមេត្តាខ្ញុំផងណារឿងទឹកអស់បងវិជ័យគាត់និយាយបានដឹងអស់ហើយមិនអីទេនាងរស់នៅទីនេះចាស់ណែខ្ញុំអរគុណលោកស្រីខ្លាំងណាស់ចុះទៅក្នុងវិមានទេចាទៅសម្រាកចាស់បងគាត់ចម្លែកណាស់ហេតុអីក៏មិនឃើញពីសត្វត្រឡប់មកវិញ បងថាតែពិសិដ្ឋត្រូវមានគ្រោះថ្នាក់ចាស់បងបានទៅនឹងមិនបានជួបពិសិដ្ឋទេបងបងអត់បានជួបទេអូពិសិដ្ឋត្រឡប់មកវិញហើយបងពិសិដ្ឋត្រឡប់មកវិញហើយពិសិដ្ឋបងត្រឡប់មកវិញហើយពិសិដ្ឋបងត្រឡប់មកវិញហើយពិសិដ្ឋបងត្រឡប់មកវិញហើយចុះនេះបងស្ទឹកធ្វើអីទៅម៉េចបានជាបងចាក់ចេញពីផ្ទះដោយមិនប្រាប់អំពីមូលហេតុអត់បងសុំទោសណាអូ ដែលបងចាក់ចេញអំពីពីមានរបស់ជាងពេលនេះដែលបានប្រាប់ដំណឹងអូនជាមុនធ្វើឲ្យអ្នកទាំងអស់គ្នាមានការព្រួយបារម្ភអំពីរូបបងកັບប៉ុន្តែបងធ្វើអ្វីគ្រប់បែបយ៉ាងគឺដើម្បីអ្នកបដាយរបស់យើងអូននៅទេការធ្វើដំណើរទៅរបស់បងបងធ្វើដំណើរសម្ដៅក្នុងគិរីរីដើម្បីស្វែងរកកញ្ចក់ទឹកនេះកញ្ចក់ទឹកប៉ុន្តែហើយវាគឺជាអ្វីទៅបងប៉ុន្តែថាវាគឺជារបស់ទឹក ដែលពូកែស័ក្តិសិទ្ធជាទីបំផុតតាំងពីខ្ញុំដល់កុមារភាពខ្ញុំអសាឃើញលោកតាប្រើរបស់នេះដើម្បីព្យាបាលជីវិតសត្វឬមួយក៏ជីវិតមនុស្សគ្រប់គ្រប់គ្នាអញ្ចឹងបានន័យថាពេលដែលឯងចាញ់អំពីផ្ទះទៅឯងស្វែងទៅរកកញ្ចក់ទឹកបានមិនយកមកព្យាបាលជំងឺភ្នែកម៉ែរបស់យើងមែនទេបើសិនជាឯងបានកញ្ចក់ទឹកមកហើយអញ្ចឹងឯងសាកល្បងព្យាបាលជំងឺភ្នែកម៉ែមើលទៅបើសិនជាមានប្រសិទ្ធភាពមែនគ្រួសាររបស់យើងអត់មានការ
รายชื่อภายในกรุ๊ปเปกรุ๊ปเลียตังหนาบองมันไปจะจับบองซาบองมือจะจ่อหนาจ้าชมสมรบเล็กนักกุนตอลอสตัดกรุงสมเอาตึงจ่อเติบนี่บรรจัยน้องอันตะเพียบตามไปเพียบบาปนัยปนัยระบบชมโต้จะได้ปัญหาเฮ้ยThank you.
ពេលនេះពិសិដ្ឋគេបានកញ្ចក់ទឹកមកគេបានព្យាបាលជំងឺភ្នែកម៉ែហើយចុះពេលនេះម៉ែមានអារម្មណ៍ថាបានធូរស្រាលខ្លះទេម៉ែមិនសូវឈឺដូចពីមុនទេណាកូនម៉ែមិនសូវឈឺទេបើសិនជាម៉ែមិនសូវឈឺដូចពីមុននោះអញ្ចឹងម៉ែសាកល្បងបើកភ្នែកបន្តិចម្ដងបន្តិចម្ដងសម្លឹងមើលពួកខ្ញុំទាំងអស់គ្នាតើអ្នកម៉ែអាចមើលឃើញទេតើម៉ែខ្លាចណាស់កូនម៉ែកុំខ្លាចបើសិនជាម៉ែបើកភ្នែកហើយមើលពួកឯងទាំងអស់គ្នាមិនឃើញម៉ែមិនអត់ជាធ្វើយ៉ាងម៉េចទេអត់អីទេម៉ែម៉ែសាកល្បងបើកភ្នែកបន្តិចម្ដងបន្តិចម្ដងមើលមិនអីទេកូនម៉ែបើកភ្នែកជាម៉េចហេម៉ែម៉ែយាយមើលឃើញហើយចាំលោកយាយមើលឃើញហើយយាយមើលឃើញហើយកូនផាកូនប្រុសម៉ែមើលឃើញហើយណាបាននិយាយថាភ្នែករបស់ម៉ែមើលឃើញវិញហើយពិសិដ្ឋអូនកញ្ចក់ទឹកដែលអូនយកមកព្យាបាលជំងឺភ្នែកម៉ែនេះពិសិដ្ឋពិតជាមានប្រសិទ្ធភាពខ្លាំងពូកែមែនម៉ែមើលឃើញហើយណាកូនម៉ែពិតជាត្រេកអរខ្លាំងណាស់ចំណែកកូនក៏ត្រេកអរដែរទោះបីជាយ៉ាងណាក៏ដោយការធ្វើដំណើររបស់កូនមានការហត់នឿយយ៉ាងណាក៏កូននៅតែសប្បាយចិត្តសុខការបបុតណាគឺកូនបានឃើញផ្នែកម្ដាយបានជាវិញបានដូចដើមនោះកូនប្រុសម៉ែម៉ែមិននឹកស្មានថាផ្នែករបស់ម៉ែបានឃើញពលលឺព្រះអាទិត្យសាជាថ្មីទេតែម៉ែរំភើបពេកម៉ែពិតជាស្រាប់តែផ្នែកដែលតាមម៉ែត្រេកអស់ពេកតែកូនប្រកាសជានឿយហត់ហើយមកថ្មីទេម៉ែសុខការបបុតកូនលឿនហត់ណាស់ប៉ុន្តែភ្នែកម៉ែបានជាហើយតាប៉ុន្តែបំណងការធ្វើដំណើររបស់កូនប្រមាថ្ងៃនេះប្រកាសជាមានការហេវហត់ព្រមទាំងអស់កម្លាំងបន្តិចហើយជាពិសេសការធ្វើដំណើរក្រោមកម្ដៅព្រះអាទិត្យវាពិតជាក្តៅខ្លាំងហើយកូនមានការស្រេកទឹកខ្លាំងណាស់នៅពេលនេះមិនអីទេកាលីកាទៅយកទឹកទៅចាំខ្ញុំត្រឹកទឹកបញ្ជប់ផងនេះនិយាយសម្រាប់សម្រាប់អូនណាខ្ញុំសប្បាយចិត្តអ្វីម្ល៉េះទេបងពិសេសខ្ញុំរៀបចំទឹកជូនបងពិសារួចហើយលេប្រកល់អីលោកប្រតណាអូអីទឹករបស់ខ្ញុំណាខ្ញុំអស់ប៉ុណ្ណាក្រន់តែស្រីលក្ខយកទឹកយកឲ្យឯងចោះហេតុអីក៏ឯងដកកំបិតទៅសម្លាប់ជីវិតរបស់នាងយ៉ាងនេះទៅវិញឯងឆាប់និយាយប្រាប់បងមកហេតុអីក៏ឯងសម្លាប់នាងឆាប់និយាយព្រមមកស្រីលក្ខហើយនឹងឯងអត់មានគំនុំអីនឹងគ្នាទេហេតុអីក៏ឯងសម្លាប់នាងឆាប់និយាយព្រមមកហេតុអីក៏ឯងមិននិយាយប្រាប់អញស្រីលក្ខជាមនុស្សល្អខំលើកទឹកយកមកបំរើឯងដល់តតឯងទីបំផុតឯងមិនយល់អំពីចិត្តរបស់នាងទេអញស្មានមិនត្រូវថាហេតុអីក៏អាងមានចិត្តរិះយ៉ាងប្រហាជីវិតស្រីលក្ខឯងហេតុអីក៏មានចិត្តរិះយ៉ាប្រហាជីវិតស្រីលក្ខណាឯងធ្វើបែបនេះឲ្យចិត្តអញខ្លាំងខ្លាំងណាតានាងស្រីលក្ខណាខុសអីបានធ្វើបែបហ្នឹងឯងពិសិដ្ឋ
ការពិតទៅពាក្យសម្ដីស្រីលក្ខដែលនិយាយប្រាប់អញមិនខុសទេពេលដែលយើងបានជួបនាងនាងកំពុងតែជាប់ចំណងនៅក្នុងព្រៃនាងបាននិយាយថាមានបរិសុទ្ធម្នាក់ចាប់បំពេញលើរាងកាយរបស់នាងហើយមានបំណងចង់សម្លាប់នាងហើយគេចងនាងជាប់នឹងដើមឈើបងអត់បែកបងអត់ទឹកការពិតគឺរូបឯងពេលដែលឃើញស្រីលក្ខចូលមកដល់ក្នុងផ្ទះរបស់យើងកុំឲ្យរឿងរ៉ាវរបស់ឯងលេចលឺដល់ក្រុមគ្រួសារឬក៏អ្នកដទៃឯងយកកំបិតរបស់ឯងទៅសម្លាប់នាងបំបត្តិមុខនេះជាការពិតណាស់ដូច្នេះហើយឯងជាឃាតករសម្លាប់មនុស្សអញក៏មិនអាចលើកលែងឯងបានទេវិជ័យអាយម៉ៃសុំចិត្តកូនតិចចុះលើកលែងទោសអូននឹងម្ដងទៅណាកូនហេតុអីក៏ម៉ៃហាក់បីដូចជាមានប្រធមមិនល្អឥឡូវរឿងរកកាត់ក្នុងផ្ទះរបស់យើងតតែបានអញឡើងចេះកូនលើកលែងទោសឲ្យប្អូនម្ដងទៅបើសិនជាមានលើកទី2ទៀតចាំកូនធ្វើតាមទូននីតិរបស់កូនចុះមិនអីទេម៉ែខ្ញុំនឹកឃើញថាគុណស្រីដ៏ធំធេងរបស់គេដែលជាគេអាចព្យាបាលជំងឺផ្លែកម៉ែជីបើសិនជាម៉ែអវ៉ខ្ញុំយ៉ាងនេះទៅហើយខ្ញុំអាចលើកលែងទោសឲ្យគេបានតែឯងចាំសម្ដីរបស់ឯងឲ្យច្បាស់ណាពិសិដ្ឋនេះជាលើកទី1ដែលឯងសម្លាប់ស្រីលក្ខនៅចំពោះមុខអញបើសិនជាមានរឿងអ្វីកើតឡើងនៅចំពោះមុខអញជាលើកទី2ទៀតអញមិនអាចលើកលែងឲ្យឯងបានទេខ្ញុំពិសិដ្ឋទៅសម្រាប់សិនតើរឿងនេះຕົកឲ្យម៉ែនឹងបុផាដោះស្រាយទៅចុះបុផាចាស់ម៉ែម៉ែដឹងថារឿងនេះមិនជាការធម្មតាទេមិនបានហេតុម៉ែខ្ញុំបារម្ភគេសម្លាប់មនុស្សពិតជាមានទោសធ្ងន់ណាស់កូនប៉ុន្តែឥឡូវនេះម៉ែគ្មានអ្នកណាទេមានតែកូនម្នាក់ប៉ុណ្ណោះកូនអាចហៅប៉ៅអេមកជួយលើកសាកសពទុកសិនតើហើយឆាប់ទៅសម្រាប់ស្រ័យរឿងពិសិដ្ឋជាក្រោយណាកូនណារឹងទៅខ្ញុំចាំឯងទៅសម្រាប់ចាំសិនហើយទៅចាំឯងទៅចាំហេតុអីក៏មានរឿងចឹងកើតឡើងនៅក្នុងប្រភេទនេះពុទ្ធោមិននឹកស្បាត់ដល់ទេពិសិដ្ឋមិនដែលមានចិត្តចឹងនោះទេស្រីនេះខ្ញុំមិននឹកនេះណាតែពេលនេះនឹងស្ដាប់ហើយអើខ្ញុំធ្វើយ៉ាងម៉េចចេះមានតែបងបើអីនឹងបងខ្ញុំទេបងបើអីបងខ្ញុំបងនេះណាបាទបងខ្ញុំបាទបងចាំបងនេះមកចាំបងបើអីនៅណាទៅបងទៅក្រោយចាំបាទរឿងគេបងអើយបងមើលចុះមិនគួរតែបងខ្ញុំអត់គេខឹងទេអូដឹងតែខ្លួនស្រីដែរផឹកផឹកទៅអញ្ចឹងមិនមែនទេបងតាមពិតស្រីលក្ខពិសិដ្ឋគេបានជ្រុលដៃសម្លាប់ណាបងចាំគឺពិសិដ្ឋគេចូលដៃសម្រាប់ផ្សេងនេះងាប់ហើយចុះគាត់ស្ដាប់ហើយទៅប្រាប់គេប្រដឹងគេឲ្យដឹងអត់ទេបងអត់ទេម៉េចហេហេម៉េចបើអត់ប្រដឹងកុំនិយាយដល់បងបងអត់បងប្រដឹងប៉ោគេឲ្យដឹងមិនអត់ទេសពផ្សេងនេះយើងនឹងធ្វើបុណ្យបងឯងបងឆាប់ចិត្តទៅចាត់ចែងធ្វើបុណ្យតាមដែលប្រពៃនេះស្បាយយើងដែលធ្វើទៅណាបងធ្វើម៉េចធ្វើបុណ្យឲ្យផ្សេងនេះអត់ទៅប្រាប់គេគេចោទតែយើងស្លាប់ធ្វើដោយស្ងាត់ស្ងាត់ណាធ្វើបន្ទបញ្ជូនកុសលឲ្យគេដេះស្ងាត់ស្ងាត់កុំឲ្យគេដឹងណាបងអាណាធ្វើបន្ទស្ងាត់អាម៉េចនៅក្នុងវិមាននេះបើរឿងទឹកអស់បាត់ដឹងវាមិនល្អទេអាម៉េចក៏គឺធំក្លិនបបោដែរណាធ្វើបន្ទនោះបងអត់បងគេស្លាប់ហើយខ្ញុំមិនដឹងគេខ្លាំងណាស់ពេលនេះបងឲ្យធោះឲ្យអាគេតិចទៅណាបងទេខ្ញុំទៅធោះឲ្យអាហ្នឹងឯងចောင်းហើយបងតាខ្ញុំឲ្យធោះអត់អីចាំខ្ញុំទុកចាស់ចាត់ចែងដល់ហ្នឹងទៅណាបងហ្នឹងបងដឹងទេណែស្រីលក្ខគេទៅស្លាប់មិញទេគេថាខ្មោចស្លាប់ថ្មីថ្មីចឹងលងអាក្រក់អត់ណាបងប្រយ័ត្នតិចហេនៅពងខ្លាចខ្មោចហងនិយាយហើយលងតោះឲ្យធัวគេកុំឲ្យមើលខ្មោចមកងាប់មិញមិញលងអានេះកុំឲ្យមើលខ្មោចបែរមុខចាញ់ហើយហើយធ្វើក៏មើលមើលវាអត់ទុកចិត្តតើអត់ឲ្យធัวមុនអញតើឲ្យធัวឲ្យណាអឺ
ไอ้จักแข็งอ้ายอ้ายทัวอันนั้นหาสมอดแม่นทัวเด้ไอ้ทัวมาจ้ะทัวรมวบกําเอาหมอกลงจ้ะไหนถ้าถ้าตามอ้ายจ้ะสังขังจะสังขังบ่งวบให้ก็มาเว้งบ่งวบให้ก็มาเว้ง มีหมอกดอกดายจังมีหมอกดอกดายจังเรียนมาเสียบเหล่าอันเฮ้ยมีหมอกเก็บเหล่าอันเฮ้ยไอ้ยะเวรบ่อันเฮ้ยอึ๊อ่ะงกอนาเกลดเพลิงเด้อฮู้บ่ลึงโจลผักตะไตรอ๋ออันนี้มื้อนี้เอ้ไอ้ใต้หมอกมันน่ะ ได้ๆนะเกมั้ยจ้ะไอ้มีมาเสียบเหล่าอันเนาะอันตัวอดทังแหมเรียมได้มาเหล่าเวอกันนะแม่นจังเออได้ๆเลยแค่รู้แต่ใส่เวตีอย่างนี้ให้ต่อจับลีให้จับลีฮะจับลีเต้ามองก็มาเอาคือเคยนะลีก็มาเอาคือเคยลีมาจะดอกเออจังอลอันอ่ะ เบียงอลอ้ายลีอ่ะอึ้งอลอ้ายอันลีอ่ะอ้าวโจ๊ดเด้ออ๊ะมาจังรอแท้อ๋อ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 อ๋
anh ngọt với anh không? Được khơi một anh đôi một mau chứ mấy á. Tại chập lý anh hát anh hả? Anh cường viên đấy nè. Anh cường viên? Cường viên không chư bé hông. Anh chạy anh chụp ngư chạy ở bục hông? Nôm tua hông. Ngoà bài, chắc có chữ ấy chư mày. Anh xì chụp này luộc, à lộ anh nôm tua. À lộ anh lực đang chân. À. Ừ. Ừ, lực tận đáy, lực tận chụp. Mình đi lực khoai anh chướng. Tục anh lực. À. Đang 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 việc lạch lệch bảo phía mẹ để mau cho ngư vô nà trẻ mẹ đấy à con chụp bút riêng hờ thế anh không hả anh không anh không anh không anh ở tận thế à ngọc mau lại nhẹ nha phải chia ra hả à ngọc má hả má mau chui ra chui mấy bà mau bị ao bà anh chua bà nè anh thấy cái mau lùi bà chứ ơ chồng à cái mong thợ ấy cứ mau chẳng anh phải lên lâu mọi đuôi bà con ngọt lâu chồng ôi anh lừa rồi đuôi anh chưa cúng anh lừa rồi đuôi thế nè anh lừa rồi tôi không bị trừ do nước môn mẹ anh chắc bà ấy lừa nói tặng ngô áp hai bà lân tôi bán hai xà lấy nè ở trong nên ngôn mấy bây chẳng phải lần vì ở toàn chân ông bởi chả bởi thăm phải lần vì ở toàn chân phải lần nào là nhẹ nhàng ở lửa khóc khúc anh buông hạt răng trong anh ấy ớt bây giờ chết khao hả mơ khi máu chả bây giờ khao anh Thank you.
ngono. Dul bak ko dul. Bak on cho thơ ai. A mien phu mai muay ha do so mot nư. On nang. Na ge. Na ge. Ma. Ba. Ý ơi. Ê ê. Mà cháy à. Ây da. Mình thấy sát đâu đi tiết à. Ê kì mà chơi thầy kì. Riêng kì khởi à. Sát đi sát mày. มีบ้องตรงเวรสรังมะแลงตรุงเรียมเตแปรงประสอมขอใส่สรยุทธ์สรยองบัดอ๋องสมาใดโดดโกงบัดใส่เตรียมเปลี่ยนสอประหารล้อเตียงมียีลอดอ๋อง Cổng mực.